limit ខាងក្រោមចឹង limit ចិត្តដក1នៃ px អឺបូក5ដកឬការ៉េនៃបូក10ទៅបូក2ដកនឹងឬការ៉េនៃបូក2ចឹងយកដក1ចំនួនចូលយ៉ាងនេះចំនួនចូលវាបាន5ដក2សោះ3បាទនេះបានរឹង9ចឹងគេមកបាន3 3ដក3សូត្រអានេះសល់2ដក1សល់1អញ្ចឹងហ៎មួយចានេះនៅសល់អីគេមួយដែរមួយដក1សូត្រអញ្ចឹងរៀងសូត្រទៅសូត្របាទលោកខាងនេះយើងចាត់ទុកម្ដងនេះធ្វើជា A ម្ដងនេះជា B ម្ដងនេះជា A ម្ដងនេះជា B ណាហើយយើងបំបត្តិរាលីកាលទៅលើក្នុងក្រមទៅប្រើកសោមឆ្លាក់ទៅអញ្ចឹងលោកអាចប្រសិនថាស្មើនឹង limit A ឆ្លាក់ចិត្តដក1អញ្ចឹងលោកប្រើស្មាត់ px បូក5ដកឬការ៉េនៃ x បូក10អញ្ចឹងយើងមានថាមាន A ដក3អញ្ចឹងកតាឲ្យ A បូក3អញ្ចឹងឆ្លាក់ទៅសញ្ញាប៉ានេះណាអញ្ចឹង PX បូក5បូក1ឬការ៉េនៃ X បូក10បាទអញ្ចឹងយើងឃើញថាវាយកយើងខែវិញគេហើយមកនេះណាអញ្ចឹងវាបាយខែវាប៉ណ្ណឹងមកវិញមក PX បូក5បូក1ឬនៃ X បូក10តោះឥឡូវយើងគិតលើវាបាយម្ដងអានេះអឺចាត់ទុកជា A នេះចាត់ទុកជា B អញ្ចឹង x + 2បកឬនៃ x + 2អញ្ចឹងយើងមាន A + 3យើងខ្វែងឲ្យ A + 3 A + 3គឺ x + 2ដែលនេះដូរសញ្ញាបូកមកឬនៃ x + 2តោះវាបាយគុណប៉ណ្ណេះអញ្ចឹងវាយកយើងគុណវាប៉ណ្ណឹងដែរមកគុណនៅ x + 2បូករឿងនៃ x + 2តោះដាច់មួយមួយ limit ផលគុណស្មើនឹងផលគុណនៃ limit ណាអញ្ចឹងលោកអាចប្រសិទ្ធថាស្មើនឹង limit x ខិតជិតដក1អញ្ចឹងនេះចូលនេះទេ a ការ៉េដល់3ការ៉េអញ្ចឹងមានន័យថា 2x + 5 o ការ៉េដកឬនៃx + 10 o ការ៉េទីបែងទីបែងដូចគ្នាដែរយើងបាន x + 2 o ការ៉េដកឬនៃ x + 2 o ការ៉េហើយយើងគុណនឹង limit ប៉ណ្ណេះគុណណា limit ប៉ណ្ណឹងមក limit x ខិតចិត្តដក1នៃ x + 2បូកឬការ៉េនៃ x + 2ចែកនៅបាទចែកនៅ 2x + 5 + 1 ឬនៃ x + 10បាទគិតអានេះសិនណាយើងជំនួសអានេះអានេះសមហែនមកដល់សម1អានេះមួយដែរមួយដល់មួយមិនដឹងហ៎មួយដល់មួយអញ្ចឹងអានេះយើងស្មើមកលេខនេះទុកសិនណាបើណាអានេះយើងមើលអានេះមួយបូកមួយដល់មួយបូកមួយពី3នេះសមហ្នឹង3 3 + 3ប៉ុណ្ណឹងហ៎បាទ3 + 3គុណនឹង limit x + 1មកអានេះយើងពលិរួមមុន a + 3 o ការ៉េអញ្ចឹងស្មើនឹង a ការ៉េគឺ 2x o ការ៉េបូក2ដង ab 2គុណនឹង 2x គុណនឹង5បូក5ការ៉េអានេះសរុបឬចោលគុណញ៉ាំបកចូលដក x ដក10ដក x ដក10តោះអានេះយើងពលិតដែរពលិតរួមមុន a + 3 o ការ៉េដែរអញ្ចឹងយើងបាន x ការ៉េបូក2ដក ab បាទគុណ2ហើយបូកនឹង2ការ៉េហើយអានេះយើងសរុបរឿងទៅយើងគុណញ៉ាំបកចូលដក x ដក2បាទដក x ដក2មកឥឡូវយើងចាប់តាមនេះ2នៅលើ6ហ្នឹងហ៎សល់1លើម៉ែ1លើ3គុណនឹង limit x + 1តោះឥឡូវយើងអាចគឺគាត់បានយើងគឺគាត់វាទៀតអានេះ 4x ការ៉េបាទអានេះ 20x 10x សល់ 19x 19x 25 ដក10ចេញសល់15មកវាបែង x ការ៉េបាទអានេះ 4x
បាទ 4x ដល់ x សមអា x 3x 4ដល់ 2 សមបូក2ឥឡូវយើងគិតទៀតតើនេះរៀងសូនលើសូនទៀតអត់យកដល់1ចូលចូលអានេះ4អានេះដល់9ដល់19សូនអានេះ1បូក2 3 3ដល់3សូនអញ្ចឹងរៀងសូនលើសូនមកបងទៀតអញ្ចឹងយើងបាន1ពី3លីមីត x ខិតជិតដល់1អញ្ចឹងកត្តាទី1គឺមានអីគេអីបូក1តមកទៀតវិធីសាស្ត្រដូចត្រីទី2គិតអីបានកតុយមានន័យថា x គុណ x គុណ x ការ៉េគុណ4 x គុណ 4x គុណ x ការ៉េ1គុណបូក15បាទចឹង x បូក1បាទ x គុណ x x ការ៉េអានេះបូក2អញ្ចឹងក៏តែហើយបូក2ចា៎នេះមានកសោថ្មី1ទី3លីមីត x ខិតជិតដល់1មកសល់ 4x បូក15នៅលើ x បូក2អស់ចំនួនបន្លាយចូល1ទី3បោះចា៎នេះចំនួនដល់1ចូលបានបោះ4បូក15នៅលើហ្មងដល់1បូក2បាទនេះគឺបាយ1ណាបាយ1បាយសេទេអញ្ចឹង15ដក4ជិះសមហ្នឹង15ដក4ជិះសល់11អញ្ចឹងសល់ចន្លោះវាសល់11នៅលើ3បាទនេះយើងដាក់មួយចោលចិត្តទៅបាទ